ឃើញថាប្រទេសចំនួន5នៅអាស៊ានរួមគ្នាគ្រប់គ្រងនិងពង្រឹងសុវត្ថិភាពអាកាសចរនៅក្នុងតំបន់ប្រទេសម៉ាឡេស៊ីនិងប្រទេសជាសមាជិកអាស៊ានចំនួន4ផ្សេងទៀតបានចុះអនុស្សរណៈនៃការយោគយល់គ្នាឬហៅកថា MOU លើកំណត់ដូចផ្ដោតចាយរំលែកត្រណៃនិងពលរដ្ឋសុវត្ថិភាពអាកាសចរដើម្បីពង្រឹងសុវត្ថិភាពអាកាសចរនៅក្នុងតំបន់អាស៊ានដែលរួមបញ្ចូលគ្នាមានទំហំសេដ្ឋកិច្ចសរុបរហូតដល់ទៅប្រមាណ 3.67ទ្រីលានដុល្លារក្នុងត្រឹមឆ្នាំ2022នេះយោងតាមការចុចផ្សាយរបស់សារមាន Business Time ប្រទេសម៉ាឡេស៊ីនិងប្រទេសចំនួន4ផ្សេងទៀតក្នុងតំបន់អាស៊ានរួមមានឥណ្ឌូនេស៊ីសង្ហបុរីថៃនិងហ្វីលីពីនបាននិយាយថាត្រណីនិងពលរដ្ឋសវត្ថិភាពអាកាសចរនឹងត្រូវបានប្រើដើម្បីកំណត់ហានិភ័យសវត្ថិភាពអាកាសចរ ព្រមទាំងដើម្បីអភិវឌ្ឍវិធានការគ្រប់គ្រងហានិភ័យសវត្ថិភាពអាកាសចរឲ្យបានកាន់តែល្អប្រសើរផងដែរលោកដាតុកខេបតិនណូរ៉ាស់ម៉ាន់មាសមុតប្រធានអាជ្ញាធរអាកាសចរស៊ីវិលម៉ាឡេស៊ីបានលើកឡើងថាកិច្ចសហការរវាងនាយកឧស្សាហកម្មអាកាសចររបស់ប្រទេសទាំងនេះនឹងជួយដោះស្រាយហានិភ័យសវត្ថិភាពអាកាសចរយ៉ាងសកម្មនិងពង្រឹងការអនុវត្តគោលនយោបាយអាកាសចរប្រកបដោយនិរន្តរភាព លោកបានលើកឡើងតាមរយៈសេចក្តីថ្លែងការណ៍កាលពីថ្ងៃប្រហស្ទី17ខែតុលាថាការចែករំលែកទ្រណីសวัสดิភាពនិងទេសនាវិស័យអាកាសិចរជួយឲ្យប្រទេសទាំងនេះទទួលបាននៅស្តង់ដាសวัสดิភាពខ្ពស់បំផុតនិងជួយគ្រប់គ្រងដល់អនាគតបៃតងសម្រាប់អាកាសិចរឲ្យក៏ដើម្បីសាងវិស័យអាកាសិចរដ៏រឹងមាំមានសวัสดิភាពនិងមិនប៉ះពាល់ដល់បរិស្ថាននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរ អនុស ரண និកាយកយល់គ្នាសម្រាប់គំនិតព្រួយបារម្ភនេះត្រូវបានចុះហត្ថលេខាកាលពីថ្ងៃពុទ្ធទី16ខែតុលាដោយប្រធានអាជ្ញាធរអាកាសចរស៊ីវិលម៉ាឡេស៊ីប្រធានអាជ្ញាធរអាកាសចរអេនដូនេស៊ីនិងប្រធានអាកាសចរសង្ហបរីប្រធានអាកាសចរថៃនិងប្រធានអាកាសចរហ្វីលីពីនសូមបញ្ជាក់ទុតិយជនប៉ុន្តែថាអនុស ரண និកាយកយល់នេះត្រូវបានចុះហត្ថលេខានៅក្រៅសន្និសិទអក្យនិយុ Akasicho Civil Asia Pacific terletak di 59, perempuan ti Krong Cebu, Filipina.